ឯណាវីដេអូហើយមកភាពតំណាងឲ្យប្រសងនិងអំចារណកម្មការសម្រាប់វត្តចម្ពោះវ៉ាន់ប៉ោយស្បងនេះសូមថ្លែងអរគុណចំពោះញោមញាតជាពុទ្ធបរិស័ទដែលរស់នៅប្រទេសបារាំងនិងសហរដ្ឋអាមេរិកដោយនៅក្នុងវេលាឱកាសថ្ងៃនេះដែលញាតញោមបានពឹងផ្អែកមកលើអាត្មាដើម្បីកសាងនៅក្លាំទ្វារដែលអាត្មាប្រាប់ចំនួនតម្លៃគឺ6500ដុល្លារឥឡូវនេះអាត្មានិងអំចារណកម្មការព្រមទាំងប្រសងបានប្រគល់ទឹកប្រាក់ចំនួន2500ដុល្លារឲ្យទៅជាងសិនជាងនឹងចាប់ដើមអនុវត្តធ្វើកិច្ចការនេះនៅថ្ងៃស្អែកទៀតអញ្ចឹងសូមឲ្យញាតញោមពុទ្ធបរិស័ទដែលរស់នៅក្រៅប្រទេសទាំងអស់ជាពិសេសគឺប្រទេសបារាំងនិងសហរដ្ឋអាមេរិកត្រេកអរអនុមោទនានៅចំណែកបនដែលបានបំពេញនៅក្នុងឱកាសនេះសូមអនុមោទនាอ